ទស្សនវិជ្ជានីតិមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះកីឡាករខ្សែបំរើក្រុមរៀលម៉ាឌ្រីតកីឡាករវ៉លវេសបានតេស្តវិជ្ជមានកូវីដ-19 និងខកខានការប្រកួតសំខាន់ៗ4ប្រកួតកីឡាករខ្សែប្រយុទ្ធរបស់ក្លឹបបាល់ទាត់រៀលម៉ាឌ្រីតកីឡាករហ្វ្រេឌីកូវ៉លវេសត្រូវបានធ្វើតេស្តរកឃើញលទ្ធផលវិជ្ជមាននៃជំងឺកូវីដ-19 នេះបើតាមការបញ្ជាក់ពីក្លឹបហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន
ដែលបានជួបក្នុងលទ្ធផលសូន្យទៅនឹងសូន្យទៅលើក្រុមម្ចាស់ផ្ទះកាតាហ្វេហើយឥឡូវនេះរូគេត្រូវបានរកឃើញវិជ្ជមានកូវីដ-19កីឡាករអន្តរជាតិអ៊ុយរ៉ាហ្គាយវ័យ22ឆ្នាំរូបនេះបានខកខានការប្រកួតនៅថ្ងៃពុធដែលក្រុមអត្រីសរ៉េម៉ាឌ្រីតបានបបាក់ក្រុមកាឌីហ្វក្នុងលទ្ធផល3-0ព្រមទាំងការប្រកួតនៅចុងសប្តាហ៍នេះតទល់ជាមួយនឹងក្រុមរៀលបាទីសនិងការប្រកួតជើងទី1វគ្គពាក់កណ្ដាលផ្តាច់ព្រាត់ព